បាទសូមអនុញ្ញាតនឹងគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលយមនឹងតាមដាននៅព័ត៌មានបាទតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទខណៈពេលដែលខ្ញុំលើកយកអត្ថបទព័ត៌មានបាទថ្មីមួយបាទមកជម្រាបជូនដែលមានចំណងជើងថាដូណាល់ត្រាំបង្ខំសារអរគុណយ៉ាងខ្លាំងដល់ប្រទេសកម្ពុជាដ៏សែនល្អដែលបានអនុញ្ញាតឲ្យនាវា Westerdam ចូលចតនៅកំពង់ផែព្រះសីហនុបាទមុនចូលទស្សនានឹងតាមដាននៅព័ត៌មានបាទសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បានបង្ខំសារជាសាធារណៈតាមប្រព័ន្ធ Twitter ប៉ុន្មាននាទីមុននេះដោយកោតសរសើរនិងអរគុណដល់ប្រទេសកម្ពុជាដែលបានទទួលអនុញ្ញាតឲ្យនាវា Westerdam ដែលគេភ័យខ្លាចឆ្លងវីរុសកូវីដ-19ហើយផ្ទុកអ្នកធ្វើដំណើរចម្រោះជាតិសាសន៍ជាង 2,000 អ្នកនោះចូលចតនៅខេត្តព្រះសីហនុលោកដូណាល់ត្រាំបានបញ្ជាក់ថាសូមអរគុណដល់ប្រទេសកម្ពុជាដ៏ស្រស់ស្អាតដែលទទួលអនុញ្ញាតឲ្យនាវា Westerdam ចូលចតនៅកំពង់ផែរបស់កម្ពុជាសហរដ្ឋអាមេរិកនឹងចងចាំកាយវិការមុននេះមនុស្សធម៌នេះលោកត្រាំបានបង្ខំសារនេះក្រោយពេលលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៃប្រទេសកម្ពុជាបានអនុញ្ញាតឲ្យនាវាដែលមានប្រទេសជាច្រើនភ័យខ្លាចឆ្លងវីរុសកូវីដ-19មិនឲ្យចូលចតតែកម្ពុជាបានអនុញ្ញាតឲ្យចូលចតកាលពីថ្ងៃសុក្រទី14ខែកុម្ភៈថ្ងៃបុណ្យនៃទិវានៃក្តីស្រឡាញ់បាទឥឡូវនេះលោកដូណាល់ត្រាំលោកបានថ្លែងអំណរគុណបាទដែលនាយករដ្ឋមន្ត្រីបាទកម្ពុជាបាទលោកសម្ដេចនាយករដ្ឋមន្ត្រីបាទលោកហ៊ុនសែនបាទអនុញ្ញាតឲ្យនាវាបាទ Westerdam បាទចូលចតនៅក្រុងព្រះសីហនុបាទសូមថ្លែងអំណរគុណប្រិមត្តដែលបានតាមដាននៅព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា